อีหยิมยนต์ต้องมาจับอีเออๆจำเพลทอีอยู่เอ้ยตู้สับแฮ้เว้ยโดนสับตั้งเนี่ยคุยดาตู้สับโคตรอ้อยมื้อโอ้ยจนแรงจิตได้นี่อ้นมีแต่นมดังไงนะบ้าอีบ้าอู้นมอีนมชงให้อีหยิมจะเต็มยำทางคอมเมนต์เนี่ยคือจิตมื้อมื้อให้ครูเองตาหน้ามาหน้าได้นังบ่าเอ้ตาหน้ามาหน้าได้นังញុំមើលចាំមិត្តភ័ក្រញុំអូហើយហូបนมដោយកូនក្មេងนมហ្នឹងបាទកូនក្មេងអ៊ីមិនដែលលក់របស់ធំទេលក់តែឆ្ងាញ់ខ្ញុំជួយចិត្តតាំងពីក្មេងអីនំឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហ្មងអូហូបវិញស្ងុយហ្មងអូអូហើយគួយលេងសិនណាក្មួយហ៎អើបញ្ញាប់អញ្ចឹងព្រឹងកៅស្វាយចាហេឲ្យលុយសិនផ្លេចឲ្យលុយអ៊ីវិញណាផ្លេចឲ្យលុយនេះចាំតិចអ៊ីណាហ្នឹងហើយអត់មានលុយអ៊ីខ្ញុំមានតែលុយហីអូអញ្ចឹងចាំបន្តិចអីដូរឲ្យអញ្ចឹងអូមិនបាច់ចាំអីតោះយកខ្ញុំឲ្យអូខ្ញុំទៅតែលក់ដីលក់អីបានហ្នឹងអីអញ្ចឹងអូអញ្ចឹងយកបងបាយអាប់អញ្ចឹងអូយកប៉ុណ្ណឹងអាកាតលុយរបស់ខ្ញុំអីអញ្ចឹងអូអរគុណច្រើនណាស់ក្មួយហីអញ្ចឹងខ្ញុំប្រញាប់ខ្ញុំទៅសិនណាអីប្រញាប់ទៅជួបមិត្តភក្តិខ្ញុំផងចាអរគុណច្រើនណាស់ក្មួយណាបានទីសាប់ទៀតហើយអញលក់យកលុយចាយអូយីចាអូនហ្នឹងក៏ចិត្តល្អមកមែនវ៉ៃអូយថ្ងៃនេះស្ងាត់មួយមែនវ៉ៃអត់មានណាគេមកលក់សោះបងចុយមកមួយឯងបងចាប់លឿនមកនេះម្នាក់ណាម្នាក់ឯងបងភ័យហើយទូសាប់ណៃចាស់ចឹងលក់មិនខ្ច50000បានបងខ្ញុំញ៉ាប់ហឹមលក់20000បានហើយ20000ក៏បានដែរបងចន់ជៀនលក់មិន20000ដែរបងអើតោះលឿនមកញ៉ាប់ខ្ញុំញ៉ាប់បង2អានោះ2អស់30000ណែអូនគុនមកគុនទៅសិនទៅសិនហ្នឹងហើយហ្នឹងហើយញុំខ្ចីទូរស័ព្ទមិញហាលោកខែសិនមកផែនតិចមកអាហើយចាំទូរស័ព្ទកូនតើណាទូរស័ព្ទខ្ញុំវាអស់ថ្មបញ្ចូលថ្មឡើងសោះមិញមើលនេះទូរស័ព្ទម៉ែអឺម៉ែពងតែសบายចិត្តហ្នឹងឯងកូនថៃម៉ាក់អឺម៉ាក់ទូរស័ព្ទបើកចេញចឹងហាអ្មីមិនបើកអត់ចេញទូរស័ព្ទម៉ែអ្មីមិនបើកអត់ចេញហ្នឹងអស់ថ្មឯងហ្នឹងនេះម៉ែមកបើកអត់ចេញហ្នឹងអឺចាំមិនបានបើកអត់ចេញមិនអស់ថ្មមិនទូរស័ព្ទម៉ែទៅបញ្ចូលហើយមិញសោះម៉ៃបើវាបើកចេញនេះណាអាណាគេមកដោទូរស័ព្ទម៉ែដឹងអីដោទូរស័ព្ទអ្ហ្មិចទូរស័ព្ទម៉ែណាអូយមែនផងនឹងហាចាប់កែសំជុំចុះទូរស័ព្ទម៉ែសោះហើយមិនបានអឺអាលុបថ្មអស់លេងចឹងទូរស័ព្ទខូចនឹងហើយងាប់ហើយមកលក់ធ្វើម៉េចនៅបានគេមកដោទូរស័ព្ទបាននឹងម៉ៃអឺកូនណានេះអាមួយនោះមិញតែនំម៉ែ500ហើយលក់ឲ្យ20000ណាអូកូនណាតិចអាមួយនឹងដឹងម៉ែអើយគេគេតាយោណៅវិញតោះមកធុធុំអីតោះតោះទៅរោវាមើលបងម៉ៃធ្វើចង់មកប៉ះរស់ស៊ីណែអូនគុនមកគុនទៅសិនទៅសិនហ្នឹងហើយហ្នឹងហើយហ៊ូយអូបងយេស៊ូបងបាអូនមកលឿននេះលឿនលឿនមកអូយថ្ងៃនេះបានតែមួយវិធានីអូយបែកកញ្ចក់អស់ហើយលោកមិននេះហីឲ្យសាងសាវិលមកអឺឥឡូវដាក់វាលក់អត់ហេឲ្យ5-10មកបងថោកពេកខំលួចប្របាក់បងអើយមកបានមួយមួយ15រៀលតោះកូននោះកន្លែងណាកូនកន្លែងណាអូនគេជួយអីមកមើលអឺអូនអូនកន្លែងហ្នឹងមានណាគេទិញទូរស័ព្ទចោលហើយអូនមានតែអីមាននោះណានោះណានោះតមុខហើយអូទៀតតមុខគាត់តតមុខក៏មានមានច្រើនអូនអាហ្នឹងនោះហ្នឹងនេះមួយហ្នឹងអូននេះគេអីគេគេនេះយកទៅជាប់តោទាំងអស់គ្នាអ្នកទិញក៏ជាប់តោអ្នកលួចក៏ជាប់តោដែរទៅត្រូវទៅប៉ោះទាំងអស់គ្នាអត់មានអត់ទេខ្ញុំមកលក់ខ្ញុំមកលក់ទូរស័ព្ទធម្មតាអាលក់ទូរស័ព្ទអូនឯងនឹងយកទូរស័ព្ទអីមិញម៉ែខ្ញុំហ្នឹងហើយឥឡូវនេះទូរស័ព្ទម៉ែខ្ញុំយកតោះឥឡូវបាញ់និយាយច្រើនណាស់នាំទៅប៉ោះទាំងអស់គ្នាអូនតោះតោះទៅប៉ោះទាំងអស់គ្នាអត់មានអីអត់ទេអត់មានសុំតោទេមកអ្នកជួយក៏ខុសដែរមកគេគ្រាន់អ្នកទិញគេក៏ខុសដែរហ្នឹងហើយអ្នកទិញក៏ខុសដែរមកឥឡូវទៅប៉ោះទាំងអស់គ្នាវាមិនដែរអីមកទៅប៉ោះទាំងអស់គ្នា